ក្រោយពីបដិសេធភ្ញៀវ2នាក់ម្នាក់30000គុំម្នាក់10000គុំមកយើងបាក់ទឹកចិត្តរហូតអញ្ចឹងដោយសារតែយើងអត់មានអីឲ្យគាត់តែអញ្ចឹងតែអញ្ចឹងយើងមានវិធីតទៅដើម្បីកុំឲ្យមានជំងឺបាក់ទឹកចិត្តមានថាប្រឹងដាំឲ្យច្រើនអញ្ចឹងឆ្នាំនេះសុំធ្វើតួរងមកណាតែឆ្នាំក្រោយតួឯកបាក់យកធ្វើតួឯកឆ្នាំក្រោយណាឆ្នាំក្រោយហក់ធ្វើជាតួឯកបដ ாய் តែឆ្នាំនេះសុំធ្វើតួរងសិនបានហើយអញ្ចឹងបន្ទាប់ពីបដិសេធភ្ញៀវអស់40000គុំមកយើងហាក់បីដូចជាលេងចង់លក់ចង់ទៅដាំវិញចេះណាលេងហាក់ដូចជាលេងចង់លក់ពូជលក់អីអស់ទៅចង់ទៅដាំវិញតែម្ដងប៉ុន្តែថាអញ្ចឹងតែកំងទៅកាត់ទៀតណានេះឃើញថាអត់ចង់អត់ចង់បាក់ទឹកចិត្តបាក់ទឹកចិត្តសាកទេមករើទៅបើមកឲ្យគ្រួសារគាត់ទៅកាត់ឲ្យឡើយធ្វើការទៅដែរយើងធ្វើធ្វើជើងទៅដែរ OK OK ឆ្នាំនេះសុំត្រឹមទូរងបានហើយទៅធ្វើតួឯងកើតទេឆ្នាំនេះនេះតែឆ្នាំក្រោយសុំធ្វើតួឯងឯណាOK OK OK OK.